ដងរៀបដងមកហើយរៀបដងរៀបដងមកហើយចាំមើលញាប់ញាប់ដល់អាយុទៅអស់ចង់ពីពូនតោនហើយចុយអាមានកន្លែងគប់កន្លែងមនុស្សទៀតឆ្ងាញ់ណាស់បវាយឯងជីសវែងផ្លូវដែរបវាយយកត្រីសិនហ្នឹងឯងអូតែឥឡូវបវាយកើតអីសំសើមកបវាយមកទៅចឹងអាប់ដល់មុខផ្លូវចូលហើយតែមុខទៀត Em
Em.
Doing what they get. Let's go, guys. Yeah, I can't wait to go.